បងនៅកំមុំម្នាក់ឯងអូនបងនៅកំមុំតែបងបងនិយាយមិនដឹកដឹកបាត់ពិសោធន៍ដឹងណាស់អញ្ចឹងហ្មងអូបងសិក្សាតើអូនបងសិក្សាតែដឹងទូទៅហ្មងចំណេះដឹងទូទៅឆ្ងល់ប្រុសមួយចំនួនដែរមុននឹងសម្រាប់ចិត្តថាយកគេជាប្រពន្ធហ្នឹងហេតុអីក៏មិនគិតដល់ចំណុចហ្នឹងណោះចាមកថាដើរផ្លូវរួមគ្នាហេតុអីក៏គាត់សុខចិត្តភ្លេចខ្លួនផ្លាស់ប្ដូរចរិតឲ្យលឿនមិនហើយការស្នេហាដំបងសិតតែអូនស្អាតណាស់ក្អូបដូចផ្កាអីណាពពីដូចតែពាក្យកំ pl ៃមួយគាត់ចំណាំនិយាយគាត់ថាមីគាត់ថាចេះអឺអូចបងមេសតុំចាញ់សម្រាប់អូនហ្នឹងដំបងហ្នឹងដូចគ្នាតោះតពេលឲ្យបងមេសតុំគ្នាចង់រោមបន្តិចដូចការនៅចន្លោះកំមុំណាចាអើមេសតុំមិនកំសាក៏អើភ្លើរេវិរោភ្លៀងហ្នឹងខ្ញុំស្រួលផ្ទះបាញ់មកទៀតអញ្ចឹងមិនថាគាត់ជឹងការទៅកាលពីដំបូងដូចខ្ញុំនិយាយអញ្ចឹងស្រឡាញ់គ្នាគឺគាត់ចង់យកបន្ទុកដើម្បីឲ្យមនុស្សស្រីនឹងយល់ព្រមរៀបការជាមួយគាត់ហើយស្រឡាញ់គាត់ឲ្យបេះដូងទៅគាត់នៅពេលដែលមនុស្សស្រីនឹងប្រកលគ្រប់យ៉ាងលះបង់គ្រប់យ៉ាងឲ្យទៅគាត់ហើយតែហេតុអីបានជាមនុស្សប្រុសនឹងគាត់អត់ព្រមគិតថាមនុស្សស្រីគាត់លះបង់ច្រើនណាស់ឲ្យគាត់ហើយមនុស្សស្រីដែលគាត់មិនមែនជាមនុស្សប្រុសមនុស្សស្រីដែលរឹងមាំទេគាត់មនុស្សស្រីគាត់ទន់ជ្រាលជាមនុស្សប្រុសចុះគាត់ជាមនុស្សប្រុសដែលគាត់រឹងមាំជាមនុស្សស្រីហេតុអីក៏គាត់មិនព្រមធ្វើទួលនទីមួយជាស្វាមីឲ្យល្អហើយទទួលការខុសត្រូវត្រូវថ្នមចិត្តប្រពន្ធត្រូវឲ្យប្រពន្ធសើចជាងសោជឹងយំនឹងហើយសោជឹងយំទៅពេលយូរដបងចឹងហើយកសញ្ញាថាសោជឹងយំសោជឹងយំទៅពេលការយូរទៅមុខជួមច្រើនជាងសោជអូយបបាក់ណាមនុស្សស្រីយើងចាចឹងហ្នឹងឡើងជួមឯងទៅពេលអ្នកចិត្តខាងគេសួរអូយអូនអូនកើតអីហ្នឹងអឺអូចាខ្ញុំដាក់បុកទូបងតែមានព្រេងកាឡាអូនបុកទូបំធំព្រេងធំព្រេងកាឡាចឹងអូនធំរងងាយអូនទូអូនតែអូនមានទូច្រើនមែនអូនសាដាក់បងងាយចតបាត់នេះជុកគិតដៃពេលគិតដល់ដល់គុំភ្នែកហើយមួយទៀតចេះអ្នកខ្លះមានប្រពន្ធហើយប៉ុន្តែអត់តែដើរលេងជាមួយមិត្តភ័ក្តិអាមកដល់តែវិញដូចចរិតហ្មងចាអត់ដឹងមិនដែរខ្ញុំអង្គុយឆ្ងល់រឿងចំណុចមនុស្សប្រុសហ្នឹងហើយបើថាចេះមនុស្សប្រុសមួយចំនួនទៀតគាត់ចង់និយាយថាមនុស្សប្រុសខ្លះខ្ញុំនិយាយពីមនុស្សប្រុសមួយចំនួនទេមិនថាទាំងអស់ទេគាត់អត់ចេះគិតថាប្រពន្ធរបស់យើងនៅពេលដែលគាត់ខំប្រឹងមិនថាធ្វើកិច្ចការផ្ទះឲ្យគាត់ខំប្រឹងទាំងពីរនាក់ប្តីនឹងគាត់រោស៊ីហើយប្រពន្ធនឹងក៏គាត់រោស៊ីដែរគាត់អាចតែមានពេលទំនេរដូចគ្នាអញ្ចឹងទាំងពីរនាក់ប្តីប្រពន្ធរបស់គាត់គឺគាត់ខំប្រឹងទាំងពីរនាក់ពីព្រោះគាត់ចង់មានគាត់ចង់បានដើម្បីអីអនាគតកូនរបស់គាត់នឹងអនាគតគ្រួសារគាត់ប៉ុន្តែហេតុអីបានជាមនុស្សប្រុសនឹងគាត់អត់គិតថាអូនប្រពន្ធអញគាត់ខំប្រឹងដើម្បីគ្រួសារអត់យកមកចំណាយតែបែរជាប្តីនោះគាត់បែរជាគាត់ចំណូលឲ្យគាត់រកបានគាត់ទៅចំណាយអ្នកស្រីផ្សេងវិញមែនតាមានណាមិនមែនអត់ទេហើយសាក់យើងសុំសាក់យើងសាសុំគាត់គាត់និយាយមកគាត់ថាខ្វះនេះខ្វះនោះគាត់មានហេតុផលមកគាត់មានហេតុផលថាយើងអូនឯងរកបានជើងបងបងរកបានតិចហើយបងចំណាយទៅអញ្ចឹងអស់ហើយចាតែប៉ាត់ក៏ដើរលេងទេគាត់ដើរលេងផឹកស៊ីអញ្ចឹងទៅហើយគាត់ចំណាយទៅឲ្យស្រីដល់ទៅពេលយើងនិយាយចាប់តាមក្នុងគ្រួសារចាប់តាមមានបញ្ហាហើយមួយចំណុចទៀតនៅពេលដែលចាប់តាមមានបញ្ហាគាត់ចាប់តាមនិយាយគាត់ថាអូនឯងដែរដើរតួនាទីជាប្រពន្ធនេះគាត់បន្ទោសមនុស្សស្រីនឹងថាមនុស្សស្រីនឹងអត់ដើរតួនាទីជាប្រពន្ធដែរគាត់ធ្វើកិច្ចការអីខ្លះមិនគេហៅថាតួនាទីជាប្រពន្ធអញ្ចឹងដូចបងជំរាបតាំងពីដើមចឹងថាតួនាទីជាប្រពន្ធលោកតាតែម្នាក់ស្រីនឹងគាត់អត់ធ្វើកិច្ចការអីគាត់គ្មានសមត្ថភាពឬក៏គាត់អត់មានការចេះដឹងឬក៏គាត់សមត្ថភាពរបស់គាត់ទាបជាងប្តីរបស់គាត់ឬក៏ប្តីរបស់គាត់អត់ឲ្យរស់ស៊ីឲ្យនៅតែផ្ទះដល់ពេលអញ្ចឹងទៅគ្នាមិននៅផ្ទះធ្វើកិច្ចការផ្ទះចាប់បានយើងចាំទៅយកលុយប្តីចាយកលុយប្តីសួរថាមួយខែប្តីឲ្យប៉ុណ្ណេះចុះមកពេលខ្លះប្តីគាត់រកអត់បានអញ្ចឹងសេដ្ឋកិច្ចវាមិនមែនអាចនៅថេររហូតវាឡើងចុះអញ្ចឹងជាប្រពន្ធយើងត្រូវការចង់ជួយប្តីយើងចង់ឲ្យគ្រួសាររបស់យើងវាឆាប់មាននឹងហើយដល់ពេលអញ្ចឹងគាត់បន្ទោសថាយើងនឹងអត់ដើរតួនាទីជាប្រពន្ធធ្វើដាំបាយបោកកៅរៀបចំផ្ទះសំបែងជួបមកគ្នាឡែព្រលឹមឡើងចេញផ្ទះយប់ឡើងចូលផ្ទះយប់ឡើងជួបមុខគ្នាព្រលឹមឡើងបែកមុខគ្នាចាបែកមុខបងបែកមុខបោះជួបមុខគ្នាឯងបែកមុខបែកមុខអត់ជួបគ្នាបែកមុខគ្នាឯងសំណួរសួរឯងថាមានច្រើនទៀតបងមានច្រើនទៀតចាយើងនៅទុកនៅវគ្គក្រោយព្រោះថាវគ្គនេះគួរតែក្តៅកគុកឯណាក្តៅកគុកទៅនេះចាទុំទេទុំបងអត់សូវចេះនិយាយតាមគេអូនបងនិយាយត្រង់ថាអត់ចេះនិយាយតាមអ្នកណាបន្តិចទេបងតែកំហាកំផាត់កំផាត់ពីរហូតកំផាត់បងនឹងឯងកំខាត់ឲ្យសោះបងចេះនិយាយតាមគេទេអូនចាយើងចាំមើលវគ្គក្រោយមើលចាបងស្រីនឹងមានដើមណាគេទៀតយកបងនិយាយចាអញ្ចឹងនៅក្នុងវគ្គនេះយើងខ្ញុំសូមពេលសម្រាប់មួយផ្លែតសិនបើសិនជាប្តីកាន់លុយខ្ញុំមិនសប្បាយចិត្តដោយសារថាដូចថាវាមិនបានផ្ដល់ភាពកក់ក្ដៅដល់ខ្ញុំអញ្ចឹងណាចាពិបាកខ្លាំងណាស់ច
ចាព្រោះអត់មានលុយសម្រាប់ដោះស្រាយក្នុងគ្រួសារចាអឺដោយថាបើសិនជាគាត់កាន់លុយក៏អត់មានយល់ពីទុកលំបាកដល់ស្ត្រីនៅក្នុងផ្ទះនឹងកូនប្រពន្ធអីទាំងអស់ក៏អត់មានគិតទេណាចាក៏គិតតែខ្លួនឯងអញ្ចឹងណាខ្ញុំជាស្ត្រីមេផ្ទះចង់ផ្ដាំផ្ញើដល់បងប្អូនជាស្ត្រីទាំងអស់ចង់ថាឲ្យប្តីឲ្យយើងកាន់លុយដើម្បីដោះស្រាយក្នុងបន្ទុកក្នុងគ្រួសារនឹងកូនប្រពន្ធអញ្ចឹងណាចាឲ្យបានគ្រប់គ្រាន់ចាចាអម្បាញ់មិញគឺថាជាសម្ភារអ្នកមីងម្នាក់ចាគាត់ថាគាត់មិនចូលចិត្តទេប្រុសដែលមិនទទួលខុសត្រូវគាត់មិនដឹងទុតិយភពមនុស្សស្រីមិនអញ្ចឹងណាចាហ្នឹងហើយធម្មតាពេលដែលទៀតទុកស្រីប្តីកាន់លុយមួយហើយមួយទៀតនោះគឺថាពេលដែលគាត់ឈឺជាយប់បលប់អីទៅការចាប់បានប្តីមកមើលថែដល់ពេលហើយប្តីឲ្យឡើយប៉ិណណាតែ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 បងជាជនសាយហ៎ឡើយអានអសនខារ៉ាអូខេអត់ទេនិយាយការពិតដូចអ្នកមីងគាត់បាននិយាយអញ្ចឹងថាអូមនុស្សប្តីខ្លះចាគាត់អត់ទទួលខុសត្រូវដូចអីពេលដែលកូនគាត់ត្រូវធម្មតាត្រូវជួយមើលកូនគ្នាមិនមែនឲ្យតែមនុស្សស្រីនឹងមើលកូនរហូតទេហើយដូចពុកពីនិយាយមិនអញ្ចឹងគាត់ថាប្តីកាន់លុយជួនកាលឲ្យប្រពន្ធមកប៉ុណ្ណឹងចាយមិនគ្រប់ទិញម្ហូបអូគ្នាចំណាយនៅក្នុងគ្រួសារប្រមាណមួយខែយើងចំណាយដល់ចាទឹកហូបញ៉ាំម្ហូបកាអាសម្លៀកបំពាក់អញ្ចឹងជួនកាលអស់ខែខ្លះបើមិនយើងទិញរបស់របរដូចជាស្ករប៊ីចេងទឹកត្រីណាអើសប៊ូអីយើងដាក់នៅក្នុងផ្ទះស្រាប់អត់អីទេយើងដូចថាប្តីឲ្យមកជាអសល់ទេយើងអាចទៅជួយសំចៃយើងថាសបោក50ទៅតោះតទៅពេលចុះអាពេលខែខ្លះអស់ទាំងអស់នៅក្នុងផ្ទះឲ្យមកសួរថាតើគ្រប់ពេលជើងការក៏ក៏ទៅពិបាកដែរមនុស្សស្រីចាហើយដូចពេលយកប្រឡប់អីអញ្ចឹងប្រពន្ធឈឺទីហោថាប្តីឡើយគិតពីដើមបាត់អញ្ចឹងតបឯប្រពន្ធឈឺអញ្ចឹងទៅអត់មានថាអូឯងឈឺអីពេលប្រពន្ធទេទៅឡើយទិងអញ្ចឹងហ្នឹងហើយទិងអញ្ចឹងចាហើយមួយទៀតគេថាប្រុសខ្លះចាគិតថាប្រពន្ធហ្នឹងលុយថាយើងរកទាំងពីរនាក់ចាហ្នឹងហើយតែប្រាំងឲ្យអូនចេញសិនទៅអូនចេញសិនហ្នឹងអូនចេញសិនហ្នឹងអាសិនហ្នឹងបងប្រាក់ខែមកឲ្យតែបងឲ្យហ្នឹងហើយដល់ពេលអត់សងសោះអត់សងហ្នឹងប្តីជិះប្រាក់លុយប្រពន្ធហ្នឹងចាហ្នឹងសិនចាអត់មានគិតថាទស្សនៈយ៉ាងហ្នឹងត្រឹមត្រូវសម្រាប់គាត់មិនត្រឹមត្រូវទេអញ្ចឹងមិនចង់ជំរាបថាបរោះខ្លះសូមឲ្យគាត់យល់ឲ្យបានច្រើនហើយអ្វីដែលសំខាន់គាត់គឺជាមនុស្សប្រុសគឺជាស្វាមីរបស់គេអញ្ចឹងគាត់ត្រូវយល់ពាក្យថាស្វាមីមួយម៉ាត់ចាត្រូវឲ្យគាត់យល់ពីពាក្យអត្តន័យពាក្យថាស្វាមីអញ្ចឹងមុននឹងគាត់ចង់ដឹងថាពាក្យថាស្វាមីមានអីខ្លះឲ្យគាត់សិក្សាបានច្រើនតិចចាពីព្រោះថាប្រពន្ធណាមិនដូចស្វាមីទេចាប្រពន្ធគាត់ឆ្លងកាត់ច្រើនណាគាត់ខំបកើកូនយើងគាត់ខំពោពួរគាត់ខំលះបងណារូបរាងចាកិច្ចការក្នុងផ្ទះហើយគាត់ខំប្រើខួរក្បាលដើម្បីជួយរលួយប្តីណាលះបងរាងកាយគ្រប់បែបយ៉ាងលះបងភាពសុបាយនៅខាងក្រៅការជួបជុំមិត្តភ័ក្តិណាលះបងតាំងពីការសម្លៀកបំពាក់ដែលគាត់ធ្លាប់តាហាប់កាលពីក្មេងគាត់ធម្មតាទេយើងនៅក្មេងចាយើងស្លៀកអីយើងទិញហោជួនកាលឃើញធម្មតាអូមនុស្សស្រីយើងហ្នឹងទាំងគេទាំងយើងចង់ស្អាតនៅឃើញគេអូឃើញគេប្រហោះ Facebook អីចឹងទៅគេប្រើរបស់ល្អល្អប្រែនធម្មតាគ្នាក៏ចង់បានដែរប៉ុន្តែគ្នាត្រូវតែកាត់ចិត្តលះបង់ពីព្រោះគ្នាមានស្វាមីអញ្ចឹងគ្នាថាបើកាលណាគ្នាទិញវាត្រូវកាត់បន្ថយអញ្ចឹងគ្នាត្រូវគិតតែសុខចិត្តខ្លួនឯងអត់ហ៊ានទិញសុខចិត្តទិញឲ្យប្តីឲ្យតែបានប្តីលព្រើរបស់ល្អចាអញ្ចឹងប្រពន្ធលះបង់ច្រើនណាអញ្ចឹងសូមឲ្យបរិសុទ្ធទាំងអស់គួរតែយល់ពីអារម្មណ៍ភរិយាវិញថាភរិយាគាត់លះបង់អ្វីខ្លះឲ្យតែយើងចាតែសម្រាប់ប្តីត្រឹមតែលះបង់ចំណាយកម្លាំងកាយទៅធ្វើការហូរលុយឲ្យប្រពន្ធតែប៉ុណ្្នឹងឯងចាឥឡូវសម្រាប់នារីដែលគាត់ត្រូវរងទទួលសម្ពាធពីប្តីហើយទៅទ្រាំរស់នៅទាំងតែភ្នែកទាំងមិនចុះសម្រងតើសម្រាប់ដារ៉ាកិត្តិយសយើងមានពាក្យអីថាផ្ដាំផ្ញើជាកម្លាំងចិត្តទៅគាត់ទេចាសម្រាប់គាត់ទ្រាំឬក៏នៅជាបន្តទៀតដូចបើសិនជាចំណុចទាំងអស់ហ្នឹងបើសិនជាមនុស្សស្រីដែលគាត់ដូចថាជំនឿជូនចាគាត់រងសម្ពាធជាមួយនឹងស្វាមីរបស់គាត់ដែលស្វាមីរបស់គាត់ចាទឹកភ្នែករាល់ថ្ងៃបើសិនជាយើងដឹងថាស្វាមីរបស់យើងធ្វើខុសយើងលើកយើងអនុគ្រោះឲ្យគាត់ឬក៏យើងផ្ដល់ឱកាសគាត់លើកទី1តែបើសិនជាការផ្ដល់ឱកាសលើកទី1គាត់មិនកែហើយយើងផ្ដល់ឱកាសលើកទី2ទៀតចាតែបើលើកទី2មិនបានហើយលើកទី3យើងត្រូវតែសម្រេចថាដើរចេញទៅតនយើងនៅក្មេងយើងអាចរកអនាគតទៅមុខបានទៀតចាហើយទោះបីជាយើងមិននៅក្មេងក៏ដោយយើងអាយុច្រើនក៏ដោយបើកាលណាយើងនៅត្រង់ជាមួយនឹងភាពឈឺចាប់អាចឆាប់ស្លាប់មកចាអាចឆាប់ស្លាប់មួយរយៈទៀតអ្វីដែលសំខាន់ដោយពាក្យចាស់គាត់និយាយថាចេះឈឺចាប់រយៈពេលខ្លីប្រសាឈឺចាប់ជាងរយៈពេលវែងអស់មួយជីវិតអូយបាត់វិសាចាហ្នឹងចឹងខ្ញុំអត់ទេខ្ញុំតាមផ្ញើដល់សភានារីទាំងអស់ចាអញ្ចឹងត្រូវតែរឹងមាំមានតែខ្លួនយើងទេត្រូវតែក្រោកឈរដើរទៅមុខបន្តទៀតកុំចោះចាញ់នឹងជីវិតដែលយើងបរាជ័យ
ចានៅក្នុងរឿងស្នេហាអ្នកណាក៏ធ្លាប់ជួបដែរមិនថាស្នេហាគឺយើងមានតែតែខកខកគ្នាហើយអ្នកខ្លះគាត់ព្រាត់គ្នាដោយសារបញ្ហាអីអ្នកខ្លះក៏ព្រាត់គ្នាដោយសារបញ្ហាអីអញ្ចឹងនារីខ្លះគាត់ស្រឡាញ់ស្វាមីដល់ថាគាត់មិនអាចធ្វើចិត្តបានសួរថាតើខាងប្រុសហ្នឹងគេមានអារម្មណ៍ដូចយើងអត់ហើយគេគិតដល់ដល់យើងអត់ដែលយើងគិតដល់គេពេកនេះសុខចិត្តដេកឈឺចាប់អង្ហោទឹកភ្នែកសួរថាពេលដែលយើងឈឺទៅប្រុសនឹងគេមកយកមកមើលយើងអត់គេមិនមើលទេគេតែមើលអ្នកផ្សេងគេដេកអោបអ្នកផ្សេងបាត់ហើយហ្នឹងព្រោះថាអ្នកផ្សេងបានតើសុបាយមួយផ្លេតមិនមែនផ្ដល់ភាពសុបាយនឹងផ្ដល់ក្តីសុខអស់មួយជីវិតទេចាអញ្ចឹងយើងជាមនុស្សស្រីត្រូវតែរឹងមាំចារឹងមាំខ្លួនឯងធ្វើឲ្យបានជោគជ័យដើរទៅមុខទៀតទៅមនុស្សប្រុសនឹងស្ដាយក្រោយហើយនឹងគិតវិល100យើងវិញចាតែមិនថាវិល100វិញយើងយកវិញណាយើងគិតមើលសិនតើចាតាមអូនអំរិតដឹងហ៎ពេលខ្លះខ្ញុំឃើញបងបងបារាខ្លះគាត់មានប្រពន្ធដល់តែ2នោះគាត់ចាក់ចែងពីគ្រួសាររហូតតាំងពីកូននៅតូចដល់ពេលគាត់ចាយទ្រព្យសម្បត្តិគាត់អស់គាត់ចាស់ឡើងត្រឡប់មកគ្រួសារដើមវិញណាចាមកស្លាប់នៅក្នុងដៃប្រពន្ធដើមហ្នឹងហើយប្រពន្ធដើមចិត្តមិនដាច់ទេត្រូវមើលតែប្រពន្ធចារហូតតកូនខ្ញុំធ្លាប់ជួបបងស្រីម្នាក់នោះចង់និយាយថាគាត់លែងគ្នាគាត់ចង់និយាយថាគាត់កម្មកោសក្នុងគ្រួសារគាត់ច្រើនហើយប៉ុន្តែគាត់ផ្ដល់ឱកាសប្តីគាត់រហូតនៅពេលដែលគាត់ផ្ដល់ឱកាសប្តីគាត់ហើយតទៅពេលលើកជើងក្រោយគាត់ឆ្អែតគាត់ថាគាត់លែងហើយគាត់លែងខ្វល់ហើយដល់ពេលគាត់លែងខ្វល់គាត់ថាគាត់ឆ្អែតដល់កហើយអញ្ចឹងគាត់លែងគាត់ត្រូវតែរឹងមាំដើរទៅមុខបន្តទៀតតែដល់ពេលដើរទៅមុខទៅគាត់ខំប្រឹងចិត្តតែធ្វើនេះធ្វើនោះដើម្បីឲ្យភាពជោគជ័យរបស់គាត់ឲ្យគេឃើញថាគាត់គឺជាមនុស្សស្រីរឹងមាំគាត់មិនចោះចាញ់ទេព្រមតែស្នេហាប៉ុណ្្នឹងគាត់អាចធ្វើបានដល់តទៅពេលឃើញគាត់ភាពជោគជ័យរបស់គាត់ទាំងការរោស៊ីគាត់ខំប្រឹងចាដល់ពេលឃើញគាត់រៀងរីចម្រើនដូចថារៀងឡើងអញ្ចឹងទៅប្តីហ្នឹងធម្មតាគាត់តែមានណានៃដល់ពេលឃើញប្រពន្ធអញអូឥឡូវប្រពន្ធអញស្អាតជាងមុនអូប្រពន្ធអញឥឡូវចេះរឹងមាំហើយឥឡូវដូចរៀងស្អាតស្អាតហើយធូរធារជាងមុនអីចឹងណាវិលមកសុំត្រូវគ្នាវិញអូដល់តែពេលប្រពន្ធថាអត់ទេអើខ្ញុំដាច់ខាតគឺអត់ត្រូវទេយកចង់អីចឹងណាចាគឺថាអ្នកឯងបានទុកខ្ញុំចោលអ្នកឯងទៅរោអ្នកដែលគេផ្ដល់ក្តីសុខអ្នកឯងចុះធ្វើម៉េចខ្ញុំអត់អាចផ្ដល់ក្តីសុខឲ្យអ្នកឯងដល់ទៅពេលទៅអូប្តីនោះក៏ឈឺប៉ັບមានគ្រោះថ្នាក់ប៉ັບប្រពន្ធនេះចិត្តដាច់ទេតែបងបងប្តីបងឯងមានគ្រោះថ្នាក់ចរាចរណ៍សួរថាចិត្តដាច់ទេមើលថែប្តីវិញដែរនាយដើមបរោះនឹងនាំមកនៅប្រតិបត្តិអ្វីខ្លះសប្តាហ៍នេះជួបជាមួយនឹងកម្មវិធីនាយដើមបរោះជាបាទព្រិនដឹកក្នុងប្រតិបត្តិប្រុសមានសង្សារច្រើនចង់រៀនអាបាសនឹងដែរអូនតាប់រៀនអាបាសទីលើនឹងចាអូនបាសច្រើនណាចាសប្បាយណាស់រៀនណាចាក់ណាក់ច្រើនណាបងមិនលឺសូព្រិនព្រិនឬក៏ព្រិញព្រិនអូព្រិនណាព្រិនសេសសេព្រិនពោមិនធម្មតាមិនធម្មតាមិនធម្មតាយ៉ាអញ្ចឹងអាធម្មជាតិហ្នឹងឯងធម្មជាតិអត់មានកែកុនគីមីអីទេអត់ទេព្រោះដោយសារគិតថាការកែកុនវាអត់ស្ូវបានកងវងហើយវាជាបដោះប៉ុណ្្នឹងទៅថាវាអូខេបាទធម្មជាតិយើងមិននិយាយថាម៉េចយើងកុំកែប្រែចាធម្មតែត្រូវអញ្ជើញគាត់ឡើងមកបកស្រាយនិងត្រូវនិយាយបោះកកាយជូនប្រិមិត្តទូរទស្សនជនឲ្យបានដឹងនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង20ដល់ម៉ោង21ដែលចាប់ផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃប្រហែលវេលាម៉ោង 1:35 នាទីដល់ម៉ោង 2:35 នាទីនំមជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាលើសពីភេសជ្ជៈប្រើកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO ដើម្បីស្បែកមុខស្រស់ថ្លាភ្លឺមករលោងនិងក្មេងជាងវ័យ Mega We Care